ហ្នឹងកលឹង ឡើងទៅ ដូចតែ ស្មានតែអំបែង បកខ្យងអញ្ចឹងអាហ្នឹងគេយកឆ្លាក់បានដែរ បាន គេហៅអីគេកថាពាន់ បើចាស់បុរាណហៅថា អូវាសាច់អញ្ចឹងក្លឹងខិតដែរ ក្រាស់ អឺក្រាស់ក្រាស់ដល់នេះអូស ក្លែក កន្លែងខ្លះកន្លែងស្ដាងនេះយកពីណាមកវិញ យកពីសមុទ្រ យកពីសមុទ្រមកអូប្លែកណាស់មិនដែលឃើញណាមានអាកលឹងហើយអត់ ចោលលោកគ្រូមើលនេះអីហូប នេះនេះកលឹងហើយហ្នឹងមកសាច់ខ្យងដៃខ្លាអឺស្អាតតើអញ្ចឹងដូចគុជខ្យងដែរណាដល់ពេលកលឹងហើយ បើពាក់ទៅស្អាតហ្មង បាទពាក់ស្អាតណាស់នេះហើយធ្ងន់ដុកដុកនេះមានកាឡាមានអីស្អាតណាស់ធម្មជាតិទៅម៉ែបងប្អូនមិនមែនជ័រចាក់ពុំទេណា មកតែលោកគ្រូ ហ្នឹងធ្វើចេញពីសបកខ្យងដៃខ្លានេះនេះនេះបងប្អូនធ្វើចេញពីសបកខ្យងដៃខ្លាហ្នឹងណា លឹងតាមបញ្ញាស្អែកកទួតបង អូនេះបញ្ញាក្អែកដើមកទួតព្រៃ បាទ ហ្នឹងគេយកធ្វើជាអង្កាំទេបង បាទបាទ ហ្នឹងគេពាក់ដើម្បីអីវិញមើលជួយប្រាប់តិចមើល តាក់ទៅដើម្បីតាក់ទាញភ្ញៀវតាក់ទាញម៉ួយ តាក់ទាញភ្ញៀវតាក់ទាញម៉ួយបាទបាទ បានប៉ុណ្ណេះ បាទប៉ុណ្ណឹងបាទអូស្អាតណាស់ទឹកដៃគាត់ធ្វើមកស្អាតហ្មងអត់មានស្នាមមានអីទេអាលងស្អាតណាស់រៀនប្រហែលឆ្នាំដែរហ្មងបានចេះហ្នឹង 10ទៅ10ឆ្នាំ ជិត10ឆ្នាំទម្រាំបានចេះទាំងអស់ហ្នឹង បាទបាទ អូចឹងមិនមែនស្រួលដែរទេណាតតស៊ូណាស់ដែរ10ឆ្នាំព្រមតែបានចេញមកឆ្លាក់ខ្លួនឯង 10ឆ្នាំបានតបាយហូប អញ្ចឹងកាលនៅរៀនរៀននៅណាវិញ រៀននៅបាត់ដបងនៅកំពង់ធំបង អូបាទនេះជម្រាបសួរពុកម៉ែបងប្អូននេះមកដល់ផ្ទះជាងឆ្លាក់ហ្នឹងមកកន្លែងនេះមានអីទេរៀងមានឈើមានអីកញ្យុងមានអីរបស់គាត់នេះ មួយម៉ែមានអីបានកូននឹងហើយ អញ្ចឹងនេះម្ដាយហ៎ម្ដាយគាត់ ចា អូ ចាបានកូននឹងឯងជួយទៅ នេះហើយជាងឆ្លាក់ពុកម៉ែបងប្អូនដែលគាត់ឃើញណាឆ្លាក់នេះដើមទ្រាំងដើមអីគាត់ទទួលឆ្លាក់ទាំងអស់ថ្មបញ្ញាក្អែកនេះគាត់ពងនេះធ្វើអីគេវិញ លឹងតាមបញ្ញាស្អែកកទួតបង អូនេះបញ្ញាក្អែកដើមកទួតព្រៃ បាទ ហ្នឹងគេយកធ្វើជាអង្កាំទេបង បាទបាទ ហ្នឹងគេពាក់ដើម្បីអីវិញមើលជួយប្រាប់តិចមើល តាក់ទៅដើម្បីតាក់ទាញភ្ញៀវតាក់ទាញម៉ួយ តាក់ទាញភ្ញៀវតាក់ទាញម៉ួយបាទ តាមអ្នកគេណាបង តាមគេអ្នកដែលជំនឿដែរណា បាទអ្នកមើលខុសៗគ្នាដែរ ខុសៗគ្នាប៉ុន្តែខ្ញុំខ្ញុំជឿហើយព្រោះរបស់អស់នេះនៅមួយយើងរកលុយបានណាពុកម៉ែបងប្អូនអ្នកណាដែលមិនជឿដាច់លុយខ្ញុំមិនដឹងទេ ហើយតែថាជំនឿច្រើនតែមិនចេះសឹកដាច់លុយដូចគាត់អញ្ចឹងគឺស្អាតណាស់កម្មហើយធ្វើដោយដៃណាអត់មានប្រើអឺយ៉ាងគេថាកលឹងម៉ាស៊ីននេះទេប្រើដោយដៃស្វាន กระดาษคัดยังมองนี่គ្រប់ហើយ ហើយបងគ្រប់ហើយនៅឡាំប៉ូលីយកពលឺ នៅប៉ូលាយកពលឺទៀត បាទ អូហ្នឹងគេយកអីគេមកប៉ូលា ជក់បងជក់ នេះជក់ បាទនោះ អូម៉ូទ័រជក់នេះខាត់ មានអីដែរ មានអីមានប៉ុណ្ណឹងហើយនេះក៏មានហ្គាគាត់ជន់ហ៎ដូចដូចឡានចឹងហ្គា តែណៃ ច្នៃម៉ូទ័រនៅលើតែដាក់ខ្សែមកជន់ហ្គាដូចម៉ាស៊ីនដេគេប្រើនេះដែរ មកមើលសុំថតតិចមើលឥឡូវដល់ធ្វើម៉េចទៀតប៉ូលា បាទនៅប៉ូលី បាទ បានប៉ុណ្ណេះ ណាប៉ុណ្ណឹងណាស្អាតណាស់ទឹកដៃគាត់ធ្វើមកស្អាតហ្មងអត់មានស្នាមមានអីទេអាលងស្អាតណាស់ នេះថ្មកាត់ អានេះថ្មហ្មងអានេះកាត់យកធ្វើអីវិញ កាត់ធ្វើព្រះធ្វើកម្មធ្វើអី អូអញ្ចឹងថ្មនេះធ្វើបានដែរណា បាទបានបាន អានេះមិនមែនប្រភេទថ្មកែវអីក៏អី មែនទេបងនេះថ្មខាងរតនគិរី ថ្មរតនគិរី បាទ អញ្ចឹងអូគេផ្ញើពីនោះមកតាមឡានមកយើងចាំទទួលណាឆ្លាក់ បាទបាទ អានេះបញ្ញាក្អែកហ្នឹងមែន បាទនេះផ្ញើក្អែកដើមថ្មិញត្រី ដើមថ្មិញត្រី បាទ អាហ្នឹងសិតតែរបស់ដែលគេយកមកធ្វើជាគេថារ៉ូស៊ីលក់ដូរអញ្ចឹងទៅ បាទបាទបាទ អូនេះសិតយករៀងនេះគឺប្រេះនេះ នេះថ្ម ហ្នឹងហើយនេះមកដល់កន្លែងហើយ បើបងប្អូនគាត់ចង់កំងកំងបានដើមទ្រាំងក៏ដោយបញ្ញាក្អែកអីផ្សេងផ្សេងថ្មកញ្យុងដែតកញ្យុងអីក៏មានដែរណាបង បាទ បាទបាទឥឡូវមើលទៅធ្វើបដានេះបដាចុះអត់អីទេឥឡូវខ្ញុំថតបដាមកធ្វើបដាចុះមកខាតឥឡូវយើងខាត់ហ៎យើងចៀតតិចហើយដោយសារតែយើងកន្លែងធ្វើការអញ្ចឹងហ៎ពុកម៉ែបងប្អូនមិនមែនអូហ្វីសទេ លោកគ្រូយើងអត់ ន់មានអី បាទប៉ុន្តែគាត់ធ្វើទឹកដៃខ្ញុំស្រឡាញ់ទឹកដៃគាត់ស្អាតហ្នឹងហើយគាត់ធ្វើស្អាតណាគាត់អត់នេះទេធ្វើមួយមួយសម្រិតសម្រាំងស្អាតហ្មងអត់មានឃើញស្នាមឃើញអីទេអ្នកដែលគាត់ធ្លាប់ឃើញខ្ញុំបង្ហោះមុនដឹងហើយព្រះដើមទ្រាំងណាបានមួយអង្គស្អាតមែនទែនឥឡូវនេះមកដល់កន្លែងគាត់ហើយនេះ ដោយដៃ ធ្វើដោយដៃ មាននៅលូកពូលីបូអីអត់មាន បាទអ្នកខ្លះគេឆ្លាក់ម៉ាស៊ីនឆ្លាក់ដោយសារបោះតាពុំរុកទៅគេឆ្លាក់ជាម៉ាស៊ីនតែនេះគាត់ធ្វើដោយដៃចម្លាក់ដោយដៃមិនងាយទេហ្នឹងហើយតើតែជាងគាត់ចំណានចំណានដែរដែលសាងមកស្អាតហើយរូបទូទូចខ្ញុំសរសើរគាត់បកកែអង្គុយ ព្រះក្នុងមួយអង្គឆ្លាក់ប្រហែលថ្ងៃដែរជាង អង្គមួយថ្ងៃមកបឺមកព្រឹកហើយ មកព្រឹក អង្គុយចោល អញ្ចឹងអង្គុយជាប់ណោះបាទយើងថាមួយថ្ងៃចុះណោះ បាទ បាទហើយតម្លៃសមរម្យពុកម៉ែបងប្អូនណាដែលទៅត្រូវការមានតម្រូវការចង់ធ្វើឯងអាចតំណតំណងមកបានចាំខ្ញុំដាក់លេខហ្នឹងឲ្យអត់មានថ្លៃហួសហេតុទេបើសមរម្យទទួលយកបានហ្នឹងហើយឥឡូវនេះយើងប៉ូលាបាទអីប្រើភ្លើងរត់ឯនេះ គ្រឿងរត់មក មិនអត់ដិតដូចអូអញ្ចឹងអត់មានដាក់ថ្នាំអីទេយើងដាក់ប៉ូលាជាមួយជក់ហ្នឹងទៅភ្លឺហ្មង ពូលាប្រើកាលយើងលាបថ្នាំ នេះយើងយកសាច់ឈើបែបធម្មជាតិ បាទបាទ ឈើសាច់មិនចេញមកអញ្ចឹងគាត់តែដាក់ឲ្យភ្លឺទេ បាទ យើងថាអត់មានលាបពណ៌លាបអីទេណា អត់ទេបើយើងខាត់ដល់ឡាំយកពូលាយកពូលីធម្មជាតិរបស់វា អញ្ចឹងនេះជាឡាំដូចត្បូងដែរណោះចា បើយើងខាត់ដែលអត់ដែលខាត់អត់ដែលប្រទេសខាត់ម៉ត់ហ្នឹងខាត់វាអត់ទៅម៉ត់ក៏អត់ទៅភ្លឺដែរ អញ្ចឹងបាទបាទហ្នឹងហើយมันងាយបានសម្រាប់បានមួយខ្សែមួយខ្សែក៏ងាយដែរសម្រាប់កលឹងកលឹងឲ្យយកមកខាត់បាទខាត់មកស្អាតគ្រាប់មួយគ្រាប់មិនយកមកដល់ដាក់ម្ដងហើយមួយខ្សែទេអញ្ចឹងធ្វើដោយដៃនេះគឺចិត្តចង់ម្ដងមួយគ្រាប់ម្ដងមួយគ្រាប់ រៀនប្រហែលឆ្នាំដែរហ្មងបានចេះប៉ុណ្ណឹង 10ទៅ10ឆ្នាំ ជិត10ឆ្នាំទម្រាំបានចេះទាំងអស់ហ្នឹង បាទបាទ អូចឹងមិនមែនស្រួលដែរទេណាតតស៊ូណាស់ដែរ10ឆ្នាំព្រមតែបានចេញមកឆ្លាក់ខ្លួនឯង 10ឆ្នាំបានតបាយហូប អញ្ចឹងកាលនៅរៀនរៀននៅណាវិញ រៀននៅបាត់ដំបងនៅកំពង់ធំបាទ អូយើងទៅធ្វើជាកូនជាងគេដូរបាយ បាទបាទ បានន័យថាយើងទៅធ្វើឡៃគេទៅគេឲ្យធ្វើចឹងទៅថាយើងអត់មានប្រាក់ខែទេ អត់ទេហ្មង អូយើងបីដូរយកចំណេះណា បាទបាទ តែគេអត់មានយកលុយយើងទេរៀនណា អត់ទេបងអត់ទេ អូ បើកូនជាងបើគេ បាទបាទ បើអ្នកផ្សេងគេយកលុយបង ម្នាក់ផ្សេងគេយកលុយតែនេះអូមួយចេះ3000 តែខ្ញុំអត់បងគាត់ថាអ្នកផ្សេង អូតែ គាត់ គាត់ ផងអីផងនៅមួយគាត់យូរដែរ បាទអញ្ចឹងគាត់អត់មានយកលុយយកកាក់ទេ បាទបាទ គាត់ថាយើងជួយធ្វើការឥឡូវគេចឹងទៅ ទៅការ បាទបាទសម្រាប់ខ្មែរយើងគឺចឹងបងប្អូន មិនរោងចាក់ចេញមកមូលមូលធ្លុញយើងអង្គុយខាត់អង្គុយអឺកលឹងងំតបានមួយមួយគ្រាប់មួយគ្រាប់ហ្នឹងគឺប្រើពេលយូរចឹងក្រៅពីកម្មយើងអាចឆ្លាក់បានជាព្រះគ្រប់ប្រភេទណាមិនថាប្រក់នាគមិនថា បាន សីវលីមិនថាផ្ចាញ់នីអីអីទៅគ្រប់ទម្រង់អាចឆ្លាក់បានទាំងអស់ បានទាំងអស់បង បាទបាទអញ្ចឹងបងប្អូនណាដែលមានតម្រូវការអាចអឺតាក់ទងបានខ្ញុំដាក់លេខគាត់លើនឹងឲ្យហើយមួយទៀតអឺមានធ្វើជារបស់លក់ឯង របស់លោក ដូចថាឆ្លាក់ជាព្រះឆ្លាក់ជាកម្មអីលក់អញ្ចឹងណាគាត់ចង់ទិញជាវអីមានទេ មានតែបង មានដែរណាអូស្រួលហើយចឹង ហើយចង់ឲ្យលោកគ្រូកប់បាយអី ហើយនៅគាត់នៅពីអ្នកម្ដាយគាត់ណា មានអីហ្នឹងហើយបានបានយកមកធ្វើព្រះធ្វើអីជួយជួយបានកូន បាទបាទបាទ ជួយសបផ្សាយឲ្យក្មួយទៅ បាទបាទបាទនេះពងតែផ្សព្វផ្សាយហើយចឹងតែប៉ុណ្ណេះបងប្អូនគាត់ឃើញហើយគាត់ស្គាល់ហើយបាទគាត់តំណាក់តំណងមកតាមខ្ញុំក៏គាត់តំណាក់តំណងមកផ្ទាល់ក៏បាន ដូចជាស្គៀមដូចជាអីក៏ឆ្លាក់បានដែរណាពុកម៉ែបងប្អូនហ្នឹងហើយឆ្អឹងថ្មិញឆ្លាក់បានអស់ចែអីបាទបានអស់រោងមកគាត់ ចាប់អាជីពឆ្លាក់ហ្នឹងប៉ុន្មានឆ្នាំទេ 10 យូរហើយ ចង់វាចេញមកឆ្លាក់ហ្នឹងបានធ្វើបានប្រហែលឆ្នាំហើយដែលធ្វើខ្លួនឯងហ្មង តាំងពីចេញមកជិត10ឆ្នាំហើយ ជិត10ឆ្នាំហើយអូរៀនរៀន10ឆ្នាំឥឡូវឆ្លាក់នេះជិត10ឆ្នាំទៀតហើយ ខ្ញុំរៀនវាជិត10ឆ្នាំហើយ អញ្ចឹង ចេញណា អូ ខ្ញុំឆ្លាក់តាំងអាយុ14 អូតាំងពី14ឆ្នាំ បាទណាមួយខ្ញុំរៀនតាំងនៅលោកទៀត នៅលោក ពីមុនធ្លាប់បួសចុះ ធ្លាប់បួសដែរ អូ បួសហើយរៀនឆ្លាក់ដើរអីដើរច្បកហ្នឹងខ្ញុំអត់មានអីទេលោកគ្រូ បើពីភាសារៀន បួសពីភាសា រៀនឆ្លាក់ដាក់ថ្មដាក់អីហ្នឹង បានតែគុណនឹងគាត់ ទឹកមកវិញបានទៅ បាទ មកបាត់បង ខ្ញុំខ្ញុំដល់ទៅភ្នំទៅអីខ្ញុំឃើញថ្មដែលវាពណ៌ស្អាតស្អាតហ្នឹងអាហ្នឹងសាច់វារឹងអាចឆ្លាក់បានដូចគ្នាដែរឬក៏មិន បានមក បានមិនថាថ្មមិនឆ្លាក់បានទាំងអស់ បាទ អូស្រួលអញ្ចឹង ថ្មហ្នឹងសាច់ដែលកុំឲ្យមានត្រាំមានប្រេះអីបែក កុំឲ្យតែវាខ្ទាំបែកទៅតែរឹងប៉ុណ្ណាក៏ឆ្លាក់បានដែរ បាន អូអញ្ចឹងស្រួលណាស់ខ្ញុំទៅឃើញស្អាតស្អាតណាស់នៅនៅព្រៃ លោកគ្រូទៅទៅមក បាទព្រោះអត់ដឹងមានជាងអញ្ចឹងឥឡូវបានមកស្គាល់ហើយបាទហ្នឹងហើយពុកម៉ែបងប្អូនខ្ញុំទៅឃើញស្អាតស្អាតនៅនៅព្រៃណា បាទ ឃើញមានពណ៌មានអីខ្លះខៀវខ្លះក្រហមខ្លះស្វាយព្រោះណាឃើញរឹងគីឡូឆ្លាក់មិនកើតឥឡូវនេះមកដល់ឃើញថ្មនេះដូចដូចចង់សាច់ចាញ់ដែលខ្ញុំឃើញនៅព្រៃផង នេះគាត់ឆ្លាក់នេះអានេះខៀវហ៎ ខៀវបងខៀវ ថាគ្រូស ទៅលក់ទឹកបានពណ៌ ជ្រលក់ទឹកបានឃើញពណ៌ណោះនេះនេះទឹកមានអត់អីអត់អីនេះធ្វើការចុះអត់អីទេនេះនេះនេះអូខៀវស្អាតតើជាថាខៀវអត់ស្អាតណាតើត្រូវទឹកទៅណែចាំងណែ អូអត់អីទេតែខ្ញុំថតជិះឲ្យឃើញច្រើនហើយនេះអឺពុកម៉ែបងប្អូននេះប្រភេទថ្មនេះគាត់ផ្ញើតាំងពីរតនគិរីមកណាបាទហើយថ្ងៃនេះធ្វើដំណើរឆ្ងាយបងប្អូនពីផ្ទះខ្ញុំមកដល់ផ្ទះជាងនេះអឺបើគិតទៅទៅមកជាងពីជិត200គីឡូ 100គីឡូជាងនេះស្អាតណាស់សាច់ថ្មនេះមិនមែននៅស្រុកយើងនេះទេផ្ញើតាំងពីរតនគិរីមកនេះគេយកមកឆ្លាក់ធ្វើព្រះណា មានមក អឺបាទបាទនេះនេះរឿងកម្មទៅអីក៏ស្អាតដែរថ្មនេះខៀវស្អាតចិត្តតែជុំថ្មកែវយើងដាក់ផ្ទះសុខសប្បាយទៅចិត្តបានមួយខ្សែនេះបញ្ញាក្អែកដើមកទួតព្រៃហ្នឹងពាក់ទៅមិនខ្មិចលុយចូល បាទតាក់ទាញ តាក់ទាញលុយ តាក់ទាញភ្ញៀវតាក់ វាតែតាក់ទាញហ្នឹងតាក់តងជាមួយនឹងយើងស្វែងរកលុយដែរណា បាទបាទ មិនមែនតែពាក់ហើយឲ្យលុយរត់មករោទេតើយើងស្វែងដែរអញ្ចឹងណា ជួយគ្នា បើពាក់ទៅឲ្យលុយមកមិនទេ ហ្នឹងហើយបងយើងតាម តើពាក់ឲ្យដូចជាងទេអត់ដែរតនេទេនេះបានលុយរត់មកនេះ តែដល់ពាក់ឲ្យដេកអត់មានរកទីអីបានលុយពីណាអាហ្នឹងយើងគួបផ្សំគ្នាទេហ្នឹងហើយ ហ្នឹងកលឹង ឡើង ដូច ស្មានតែអំបែង បកខ្យងអញ្ចឹងអាហ្នឹងគេយកឆ្លាក់បានដែរ បាទ គេហៅអីគេគេថាពាន់ បើចាស់បុរាណហៅថា អូនេះសាច់អញ្ចឹងក្លឹងខិតដែរ កើត អឺក្រាស់ក្រាស់ដល់នេះអូស ផ្លេច កន្លែងខ្លះកន្លែងស្ដាងនេះយកពីណាមកវិញ យកពីសមុទ្រ យកពីសមុទ្រមកអូប្លែកណាស់មិនដែលឃើញណាមានអាកលឹងហើយអត់ ចូលលោកគ្រូមើល នៅនៅលើ មើលសុំសុំមើលតិចមើល ជួយថត បាទ ចឹងនេះឆ្អឹងអីគេនេះអានេះឆ្អឹងអីគេឆ្អឹង ណា ហ្នឹងដឹងអីខ្លះទេ មិនដឹងឆ្អឹងអីទេគេចូលឲ្យធ្វើ អូឆ្អឹងសត្វឆ្អឹងអីតៃសាអីដឹងហី ចា ក្រាស់ណាស់មិនមែនឆ្អឹងមនុស្សទេណា ណែទេ ច្រឡំឆ្អឹងមនុស្ស ទៅឆ្អឹងតៃសាក់ដូចសត្វអីព្រៃសត្វអីចឹងទៅ អញ្ចឹងគេយកមកឆ្លាក់ណាមីង ចាគេរើសបានមកគេទៅរកដក អានេះខ្យងដៃគេហៅខ្យងដៃខ្លា ចា ហើយគេយកមកធ្វើជាអង្កាំហ្នឹងហើយហ្នឹងមកសាច់ខ្យងដៃខ្លាអឺស្អាតតើអញ្ចឹងដូចគុជខ្យងដែរណាដល់ពេលកន្លឹងហើយ បើពាក់ហ្នឹងស្អាតហ្មង បាទពាក់ស្អាតណាស់នេះហើយធ្ងន់ដុកដុកនេះមានក្លាមានអីស្អាតណាស់ធម្មជាតិទៅម៉ែបងប្អូនមិនមែនជ័រចាក់ពុំទេណា ថ្មតែលោកគ្រូ ហ្នឹងធ្វើចេញពីសបកខ្យងដៃខ្លានេះនេះនេះបងប្អូនធ្វើចេញពីសបកខ្យងដៃខ្លាហ្នឹងណាអូបើអញ្ចឹងយកមកធ្វើបានដែរឆ្នៃបកែតកែចាប់បញ្ចប់ណា នេះអរគុណច្រើនបាទ ចឹងកម្មធ្វើគ្រប់ប្រភេទអីក៏ធ្វើបានដែរសំបីតែសបកខ្យងដៃខ្លានេះក៏គាត់យកមកធ្វើបាន កែច្នៃ អត់ទាន់មានលុយធ្វើតូបដាក់ បាទ នៅមុខ តើមានធ្វើតូបទេ តិច ហ្នឹងហើយលោកបងប្អូនឃើញវីដេអូនេះជួយ អូនជួយ ជាវម្នាក់មួយខ្សែម្នាក់មួយខ្សែទៅគ្រាន់បានអឺធ្វើតូបធំជាងនេះហើយទឹកដៃគាត់ស្អាតទៅបងប្អូនហ្នឹងហើយ ហើយនៅកន្លះទេ នៅកន្លោះទេ បើសិនជានារីនារីណាពេញចិត្តជាងឆ្លាក់អីអាចតំណាក់តំណងបានណា អាយ៉ាតែម្ដាយគាត់កំពុងតែផ្សព្វផ្សាយឲ្យកូន ហ្នឹងអញ្ចឹងបង្ហាញប៉ុណ្ណឹងចុះបងប្អូននេះកន្លែងគាត់ឆ្លាក់ហើយបងប្អូនដែលមានតម្រូវការចង់ធ្វើជាអង្កម្មក្តីចង់ធ្វើជាព្រះបាទរូបគ្រប់ប្រភេទបាទសាងពីគៀមសាងពីធ្មេញសាងពីចែថ្មអឺបញ្ញាក្អែកផ្សេងៗហ្នឹងអាចមកតំណាក់តំណងគាត់បានបាទហើយខ្ញុំនឹងដាក់លេខទូរស័ព្ទលើអេក្រង់វីដេអូហ្នឹងបាទដើម្បីសួរតាក់ទងបាទអរគុណបាទជាងអរគុណច្រើនបាទ